បែកចង់ដឹងអាក្នុងថ្មនោះវាមានស្អីគេបានវាថាមានភ្លឺមានអីអេដូចជាគ្មានស្អីទេ អោអោហេមិនអញយកថ្មខ្ញុំសាក់សិនមកបបោកយ៉ាងហ៎អូយថ្មមកអូយមិនអីអោឡើងឆែកថ្មខ្ញុំណាអូយថ្មសាក់សិនមិនអី ចុះអញថាថ្មនោះភ្លឺអញចង់ដឹងថាវាភ្លឺកន្លែងណា វាអត់តភ្លឺថ្ងៃហ្នឹងទេវាភ្លឺពេលយប់តែឲ្យមិនយកបោកអូយមកមកអូយអូនេះអីអីអីថែមកអូយអានេះ2000ណា ហេអូយអញវាថៃគេគាត់អញចង់បោកមើលថាក្នុងថ្មនោះវាមានអីខ្លះបែរថាមានភ្លើងមានអីចង់ដឹងថាក្នុងនោះវាស័ក្តិសិទ្ធិអីគេ អីសាក់សិទ្ធសាក់សិទ្ធឲ្យចេះដឹងអីប៉ុនខ្ញុំណាអូយនេះឲ្យមកឆែកថ្មខ្ញុំនេះ ស្អីគេគាត់អញបោកជាមួយដីប៉ុណ្ណឹងទៅបែកចុះថ្មនោះក្រែងថ្មស័ក្តិសិទ្ធិទេណែអញចង់ដឹងថាក្នុងនោះមានមាសមានពេជ្រមានអីអត់ អៅនេះថ្មមានពេជ្រមកពីណាអានេះថ្មសាក់សិទ្ធវាមានពលឺចែងចាំងធ្វើឲ្យត្រជាក់ត្រជុំឃើញយប់មិញហ៎ផ្ទះយើងអត់បើកហាលមានអីទេដល់ត្រជាក់សេបហើយវាមានពលឺចែងចាំងហើយអីយកមកបោកពេលថ្ងៃវាចេញពលឺស្អីវានេះឥឡូវនេះឥឡូវឆែបថ្មខ្ញុំឥឡូវអីគិតមិញថ្មទិញតម្លៃអានេះ2000អានេះ1000នេះសំណាងល្អឲ្យបោកឲ្យបោកទាំងពីរខ្ញុំមកចប់អត់ហ៎ ស្អីគេយកមិញតិចតិចហ្នឹងដោយសារខែហ្នឹងវាខ្យល់ធ្លាក់ពីជើងមកនេះបាទថ្មហ្នឹងឯងចាញ់បោកអាអ្នកលក់ហ្នឹងចាំមើលអញទៅរករឿងអាអ្នកលក់ហ្នឹងមកបានវាហេតុអីបានវាបោកថាថ្មនេះគឺជាថ្មស័ក្តិសិទ្ធិស្អីគេហើយឃើញថាតាំងពីទិញមកក្នុងផ្ទះអត់មានរឿងមានរ៉ាវអីតែឯងមួយអញឆ្លោះគ្នាសឹងរាល់ថ្ងៃ បើឲ្យឯងបើមិនជឿផងមិនឆ្លោះគ្នាបើខ្ញុំចំណាយលុយទិញនឹងអស់3000ដុល្លារហើយនឹងមិនជឿវាភ្លឺចែងចាំងនៅពេលយប់ហើយឲ្យឯងយកបោកបោកចឹង ឥឡូវបោកទៀតមើល អត់បោកទេបើខ្ញុំសាក់សិទ្ធណា អញមិនដឹងនិយាយជាមួយខួរក្បាលឯងមិនទៀតទេឯងជាកូនអញឯងឲ្យឆ្លាតខ្លះណាស់ អឯងល្ងងដល់ខ្លួនឯងថាខ្ញុំល្ងង មើលវាងប់ជាមួយនឹងអាថ្មហ្នឹងហើយចាំមើលថ្ងៃណាយកអាថ្មហ្នឹងបោះចោលឲ្យបាក់ឯងចាំមើលប្រកែកទៀតឯងចាំមើល យ៉ាប់ដល់ហើយបីប្រហែលថ្ងៃលក់អត់ដាច់សោះហ្មងថ្មសល់4 5ដុំនៅតំណឹងទាំងអស់ហ្មងមើលនៅទាំងអស់ធ្វើមកទេបីដល់បញ្ចុះតម្លៃតិចលក់បើចុះអត់កើតទេបើមួយដុំ500 600នៅគេយកហ្មងតែបើលក់5 600អញ្ចឹងវាចំណេញអត់ច្រើនធម្មតាយើងមនុស្សលោភលន់នឹកចង់បានលុយច្រើនត្រូវតែលក់ថ្លៃថ្លៃហ្មងណាទិញអត់សំខាន់ថ្មត្រជាក់ ឃើញទេត្រជាក់ស្រេបហ្មងអ្នកណាមិនទិញគឺឈួតសុតហ្មងថ្មស័ក្តិសិទ្ធិគឺថ្មចម្លែកដាក់នៅផ្ទះគឺត្រជាក់កើតហើយមកមុំលក់អត់ទុកយូរថ្មអើយថ្មត្រជាក់ ដល់ក៏ហើយមួយបងវាងហ្មងប្រាប់ថាថ្មនឹងចេញភ្លើងខំចាំមើលអត់ដេកឡើងមកយប់អត់ចេញភ្លើងណោះថាតែបាយឃើញបាយមកបាយថាថ្មនឹងចេញភ្លើងអត់ចេញភ្លើងចឹង បងមិនដឹងអូនបើយប់មិញបងចាំមើលដែរហ្នឹងអត់មានចាញ់ភ្លើងសោះដឹងអាម៉េចទេនេះបងដល់ពេលអញ្ចឹងយើងចង់ខឹងដែរតាបងសង្ស័យថាប្រពន្ធបងចាំមើលដែរហ្មងបានវាអត់ចេញហ្នឹងណាបងណាថាអត់ឲ្យឯងមើលទេប៉ុន្តែដល់ពេលបងចង់ឯងមើលវាអត់ចេញមកហើយហើយយប់ហ្នឹងអត់ឲ្យឯងមើលទេបងមើលម្នាក់ឯងហ្មង វាមិនដែរបងកុំចេះតែនិយាយបើថ្មនឹងវាសាកសិតមែនទោះបីជាខ្ញុំមើលក៏វាចាញ់ដែរវាមិនមែនមកខ្ញុំមើលនឹងទេសង្ស័យអាថ្មនឹងថ្មខ្លាំងខ្លាយថ្មគេបោកផងទាំងដឹងនេះថ្មនឹងគេបោកទេខំទៅទាំងពីរអ្នកហ្នឹងវាគ្មានតែថ្មវេទមន្តថ្មទឹកអីចេញភ្លើងស្អីទេនេះនៅដេកអោបដេកថើបនឹងទៅ ប៉ះទៀតណាថាដៃនឹងកុំឲ្យប៉ះមិនបានប៉ះរហូតចឹងអូយកូអ៊ូកូអ៊ូអូននិយាយមែនតិចទៀតដល់ប្រហែលជាយប់នឹងចេញភ្លើងហើយនេះឃើញកំប៉ះឬអត់ អូខ្ញុំឈប់ចាំមើលហើយខ្ញុំឈប់ជឿហើយខ្ញុំអត់បានដេកមកយប់ហើយមើលភ្នែកខ្ញុំឡើងខ្មៅយប់នឹងគ្មានចាំទៀតទេខ្ញុំត្រូវការដេកត្រូវការពួនដែរ អូនឯងកុំគិតចឹងយប់មកសមមិញអត់ចេញយប់នឹងចេញក៏ថាបានដែរអូនឯងតែដេកអីអត់ដេកពីយប់ក៏បានដែរកុំដេកយប់ហ្នឹងហើយមួយទៀតអូនឯងមានតែជាអត់យប់ឡើងមានជាអត់ជាអូន គ្មានតែជាអីផងបងយប់មិញខ្ញុំដេកបើកទាំងហាលធម្មតាហ្នឹងហើយចង់ក្តៅជាងរាល់ដងទៀតវាមិនមែនមកពីថ្មហ្នឹងឯងបង អញអូនឯងមានខ្លះស្អីអត់តកដាក់2000មកអឺអារត់មិនធម្មតាតក2000ទេណាអារត់ទិញទូនតកដាក់ហ្មងទូតក ហើយបានហើយធុញណាតកតកអីទេបើវាមិនចាំវាមិនចាំ មិនមែនតែត្រជាក់ចេញភ្លើងចេញអីដូចគេភ្លើងពណ៌ទៅដូចនឹងស្រុកពេញគេមានភ្លើងពណ៌ភ្លើងអីចឹងអានេះថ្មនេះបោះចោលទុកស្អីទៅរាប់ពាន់ខាត់តលុយចាស់នេះខ្ញុំប្រាប់ណាចាំមើលខ្លួនឯងចាំមើលទៅដល់ផ្ទះទៅនៅដល់ផ្ទះ បងឆ្ងល់ណែដល់ហើយបងបញ្យល់អាជីងមិនទាន់បានស្រួលផងបើដែរបញ្ញាស្នេហ៍បងហ្នឹង វាអាម៉េចអឺ មានមកពីណាពូខ្ញុំតែផ្ទះហ្នឹងហើយអារត់មិនឯងថ្មឯងចេញថ្មពណ៌ខៀវគេអត់ណែថ្មអញចេញពណ៌អើយភ្លើង អូយមិនដឹងជាស្អីទេមួយថ្ងៃមួយថ្ងៃវក់តែជាមួយថ្មហើយបងរត់ឯងក៏អញ្ចឹងដែរអាថ្មហ្នឹងថ្មគេចាក់បេតុងថ្មគេរៀបអត់រៀបអីទេបងមិនមែនតែថ្មអីចេញភ្លើងពណ៌ដូចបងឯងនិយាយហ្នឹងទេធ្វើដូចថ្មកំណប់ម្នាក់ម្នាក់ខំទិញឲ្យមួយដុំរាប់ពាន់នេះចាំពាន់ជាងនេះហើយនោះ2000នោះ3000 4000បាត់ហើយនេះដូចឈួតចឹងមួយថ្ងៃពីរនាក់ហ្នឹង ណែមួយយ៉ានិយាយត្រូវមែនទេអានេះចង់ឡប់ហ្នឹងរឿងអបតែថ្មមើលតែថ្មហ្នឹងថ្ងៃនេះ ពុកឯងហ្នឹងអីឡប់ថាខ្ញុំឡប់ឲ្យចាំមើលភ្លើងភ្លឺអស់នេះអត់ចាំទេតែពេលយប់វាភ្លឺចាញ់ចាំងពេញចេះយើងហើយឲ្យឯងលើភ្លើខ្លួនឯង អូយបងឯងបងខ្ញុំសុំបងរត់អញឈប់ជឿតាមប្តីខ្ញុំទៅឲ្យប្តីខ្ញុំនេះឈួតតែឯងបានហើយរាល់ថ្ងៃហ្នឹងមិនដែលដេកអោបខ្ញុំទេដេកអោបអាថ្មហ្នឹងហើយអោបថោបអោបថោបចាំមើលអាភ្លើងភ្លឺភ្លឺខៀវខៀវស្អីគេហ្នឹងខ្ញុំឆ្ងល់ណាស់ក៏ចាញ់បោកម៉េះអាមនោគមអ្នកលក់ហ្នឹង អើយអូនឯងអត់ទាន់ជឿបងទេមកពីណាអត់ទាន់ឃើញភ្លើងណែបងអូនឯងឃើញភ្លើងណាដងថាស្អាតនេះនេះនេះសកន្លែងចេញភ្លើងណាភ្លើងយប់ឡើងចេញ7ពណ៌ស្អាតអូនេះនេះនេះឡើងចេញភ្លើងចាំមើលយប់នឹងមកយប់ទៀតចាំបងដាស់ឯងឲ្យមើលហ្មងដឹងថាស្អាតហ្មងអានោះដែរក៏ចឹងដែរហើយចាំមើលចាំពេលចេញភ្លើងអញថតទុកឯងមើលហ្មង អារម្មណ៍ហ្នឹង ហើយភ្លឺស្អីណែប្រហែលខែដែលខ្ញុំឃើញអារ៉ូតចាំមើលដេកសម័យលើកដៃលើកតែជើងថាអូភ្លឺអើយភ្លឺអើយចង់ផ្ទះយប់ឡើងដេកអត់លក់ដល់សាររឿងហ្នឹងតាបាទហើយអ่ะបាទណាកុំឈួតចាំកូនពូណែឲ្យទិញតែម្ដុំឥឡូវវាទិញដល់2ដុំឥឡូវពងវល់មែនតើមួយទៅផ្ទះហើយដល់អញ្ចឹងបែកតាមវាឥឡូវទៅចុះ តោះចឹងខ្ញុំទៅ បងនេះ មើលមកអារ៉ូត ជួយតែនិយាយហ្មងយ៉ាជឿចាអូបើវាចាប់អូអូបើវា យ៉ា